ស្ងាត់សូតែសត្វយំនៅតាមដងភ្នំគូលែនស្រណោពេលក្រៃធ្វើឲ្យហារតីអួលណែនសែនខ្វល់អរាក្រឡេកមើលជុំវិញកាយឃើញតែបាក់សីបាក់សាខ្លួនខ្ញុំឯកាចំបែងសំឡឹងមើលទៅខាងក្រោមវាលធំធ្លាយដាច់សងវែងនេះគឺជាទីកន្លែងដែលខ្លួនខ្ញុំតែងតែទស្សនាចន្ទាលឿយណាយខ្ញុំទុកអនុស្សាវរីយ៍ជាទីមិនផុតអាល័យក្នុងព្រៃដែលស្ងាត់